និយាយគ្នាឈប់បោះសម្រាមនេះឯងយើងជាអ្នកដឹកនាំអត់និយាយចឹងខ្ញុំអត់មានទៅបន្ទោសបងប្អូនប្រជាពលរដ្ឋទេការគ្រប់គ្រងអាហ្នឹងគេហៅការគ្រប់គ្រងគ្រប់គ្រងវាអត់ល្អវាគេបោះមកឯងបើយើងតឹងរឹងគេទៅបោះនៅខាងនោះឯងពុំមានអាហ្នឹងកន្លងមកឆេះនេះឆេះថ្ងៃមុននេះអានេះឆេះអត់មានផ្លូវឡានទឹកមានអីណាអញ្ចឹងយើងបានយកអាសម្រាមនឹងចេញមកធូរសាលារៀននៅនេះទៀតអូយលោកម្ចាស់ថ្ងៃនោះបៀសសាលាគួយវ៉េឆេះសាលាវាងាប់បងមេភូមិចូលឆ្នាំហើយញ៉ាំបាយសំណាងតទៀតនេះបងនេះអើ បាយទេវតាឆ្នាំថ្មី ទេវតាឆ្នាំថ្មីបាយទេវតា បាយ ជួយអានេះយកខាងណា មកហូបសាននេះកំងលោកគ្រូ អូ ថ្មីទាំង អឺនៅមីសូដាមីសូដាម៉ែអ្នក6ហ៎អានេះម៉ាន25មើល20 20 តោះនៅនៅនៅមីសូដាតោះយើងទៅហូបចូលហូបក្នុង ពូងាបទៀត អឺអរគុណច្រើនមកមកមកហៅហូបអីទៅមកហូបឲ្យឆ្អែតបានគេធ្វើការងារអីមកអូនញ៉ាំអើយលោកឯងអត់ញ៉ាំផងនេះញ៉ាំបាយទេវតាឆ្នាំថ្មី បាយមី មកនេះនេះនេះ ផ្លូវវៃម្លាយហ្នឹង អើឆ្អែតបានគេធ្វើការថ្ងៃនេះបានមីសូដាមកជួយជូនហូបឲ្យឆ្អែតដល់ចំធ្វើការទៀតបានមានកម្លាំងបានម្លងពីរនាក់ ឡានឲ្យមកម្នាក់ គាត់តម្លៃតម្លៃមកដឹកមុន ហ៎ ដឹកមុនសាមុន តែមុនយើងយើងខាងនោះ អាណ វៃម្លាយមកចូលគ្នា ចាំមើល ទលាយអត់មានបលាយបង សាច់បន្តិចមកឲ្យនឹង មើលដល់ហើយណាតែសម្រាប់យ៉ាងនេះយ៉ាងនេះរៀម6ឡានហើយថ្ងៃនេះ ឡានទៅដល់បាត់ឲ្យគាត់កាត់ខ្សែកាត់អីទៅហងទៅ នេះអនុភូមិអានេះអនុភូមិមើលមើលមុខអនុភូមិមើលមើលនេះសិតតែមនុស្សល្អនេះបើកមុខមើលបន្តិចមេភូមិនេះមិនសូវបង្ហាញមុខទេចំចៅមួយអរគុណណាពូអើយ បាទ អញ្ចឹងបានអាយដាមអាយដាមខួងស្រីគាត់ថាម៉េចហ៎អាស្ដាស្រួលណាអានយកសម្រាមអាយកបើកមុខឆាកសំទុះបើកមុខឆាកអញ្ចឹងមិនងាយទេអូយអានេះអាភ្នាក់ងារមើលខំមែនទេណាអាអូនឯងទៅអត់ជួយកាយបន្លាយហើយដែរទៀតណាកាយហើយបន្លាយទៀតហើយមកមើលសារហ្នឹងមិនបាច់មើលអីច្រើនទេអាកន្លែងបន្លាយស្អីអូម៉យើងនោះហើយឃើញបើកដល់កន្លែងនោះឃើញទឹកស្រក់ឯងស្រក់1ម៉ែត្រជាងថ្ងៃនេះត្រៀម6 7ឡានណាអានេះ4អូ10គីបជាង10គីប ហ្នឹងជួន3ដង 3ដង 3ដងថ្ងៃថ្ងៃមុនខេះនេះតាមមុន2ដងខេះនេះបែកឡាន មកមកគ្រាន់តែឆេប៉ុណ្្នឹង3ដងប្រហែលខែមួយឆ្នាំ អឺអានេះចូលមួយឆ្នាំជាងហើយអានោះ3ដូចជា3ឆ្នាំមុនហ្នឹងឯង អូយមកអើយបងឯងចិត្តសាលារៀនហ្នឹងងាប់កូនសិស្សហ្នឹងណាវាមិនឆេដល់ហុយផ្សែងក៏ប៉ះពាល់ដល់សុខភាពកូនសិស្សដែរគេប្តឹងយើងណាអាហុយទៅប៉ះពាល់សុខភាពកូនសិស្សអាហ្នឹងណា 5ខែអស់ហើយចាំមើលតចាំមើលរូថ្ងៃអស់ហើយអស់ថ្ងៃណា អើយ ទៅចោលទៅ បាទវាសួរមេអឺសម្រាមហ្នឹងគាត់អ្នកនៅផ្ទះជួលខាងនោះគាត់បានបោះម្ដងបន្តិចម្ដងបន្តិចចូលមកហ្នឹង ចង់និយាយថាបងឯងរកវិធានការមិនផាកវិន័យយើងរកម្ចាស់ឃើញអាអ្នកបោះគឺផ្ទះហ្នឹងអញ្ចឹងបងឯងមានវិធានការមិនពីអ្នកបងមីសូដាហើយនឹងភ្នាក់ងារខ្ញុំហ៎អាហ្នឹងគេឲ្យផាកមានផាកមានអីហ៎ មាត្រា113 បាទអញ្ចឹងបងឯងគុំទុកអាហ្នឹងបងឯងមើលសម្រាមទុកឲ្យបងអើយខ្មាស់គេណាទុកអានេះទៅព្រោះអានេះឯអាដាមខួងស៊ីងអត់បានទេណាលោកមើលខុសត្រូវណារឿងសម្រាមនៅរាជធានីភ្នំពេញសម្រាមស្ដាប់ធ្នាប់ភូមិឃុំសុវត្ថិភាពគេហៅភូមិឃុំសុវត្ថិភាពវាមូលទាំងអស់ហើយអញ្ចឹងខ្ញុំអត់មានអីទេថ្ងៃនេះមានអរគុណបងឯងទាំងពីរនាក់ហ្នឹងហើយសកាត់អ្នកងារខាងមេភូមិពិសេសបងមេភូមិមួយ គាត់ថាជាគាត់អត់ដឹងពីបញ្ហាបរិស្ថានហ្នឹងឥឡូវយើងបាន បងឯងមើលបរិស្ថានទៅឆេះហ៎ឆេះហ៎អូយឆេះនៅសាលានៅចិត្តនឹងទៀត គាត់ធ្វើដល់ហេតុដល់ហេតុជប់បោះសម្រាមបោះអី អើយបងឯងមើលមិនមែនសម្រាប់ជាប់ភក់អីនេះ សម្រាមស្ងួត សម្រាប់សុទ្ធហ្មងនេះ សម្រាមសុទ្ធនឹងស្ងួតដល់ហ្មង អូយអានេះបងឯងកតុយប្រៃមក ទុយប្រៃបោះមកឆេះទោះ នោះឆេះ ដងហើយឆេះ អូយតែចេះតែថាយើងចេះតែមើលមើលស្រាលអាហ្នឹងគេហៅថាមើលស្រាលមើលស្រាលទីទីតែកតុយប្រៃមួយឆេះក្ដុង បាទបាទ ឥឡូវឆេះនេះវាក្តៅពេកអរគុណមកឯងច្រើនហើយមើលប្រមូលមកអស់នេះនឹងស្អីខ្លះទេតាំងខ្នើយតាំងពូក សុំភាសាមកមានរកបាយរងតែបាត់បាយបបាយកន្លែងហ្នឹងរមុនសិតព្រៃសុទ្ធដល់ ព្រៃព្រៃហ្មងព្រៃ ព្រៃ ឆេះ មកឥឡូវ ឆ្លងមកអញ្ចឹងអត់រួចផងហ្នឹង ហេលោកអាបាខាន់ខ្ញុំទេលោកជំរុញខ្ញុំឲ្យធ្វើបល័យតាមហ្នឹងហើយបើឯងអត់ធ្វើបល័យតាមហ្នឹងតិចទៀតគេបិទអានោះអ្នកនៅខាងលើគឺងាប់ហើយ អត់មានទឹកហូរ អត់ អត់មាន ទឹកហូរ ទឹកហូរ ទេអាហ្នឹង ក៏យើងឡាស្ដារបន្លាយ អានេះ បានបានមានទឹក បល័យសាធារណៈអានោះបល័យចូលដីឡូគេណា បាទបាទបាទ អញ្ចឹងហើយបានថាយើងត្រូវជំរុញអើនៅនេះប្រហែលជាមួយខែទៅមិនទៅ អាងអាឈ្មោះឈ្មោះធី បាទ អើផ្ទះជួលឈ្មោះអីគេ អឺស្រីវុធីអ៊ំ ស្រី ស្រីវុធីដែរ ស្រីវុធីដែរស្រីវុធីអារឿងថ្ងៃមុនណាហ្នឹងហើយរឿងថ្ងៃមុនណាឥឡូវនិយាយគ្នាឈប់បោះសម្រាម បាទនេះបាទ ឯងមើលសម្រាម6ឡានហ្នឹងនឹងយ៉ាងម៉េចបងគ្រាន់តែប្រវ័យហ្នឹងដីមិនទាន់បាន50ម៉ែត្រស្រួលបួលផងក្បាលប៉ុន្មានដី អឺដាក់បើខ្ញុំអត់នេះដែរប ដ ாய் ប្រហែលបំណុលទេបំណុល100 80ម៉ែត្រ 70 80ម៉ែត្រគ្រាន់តែ70 80ម៉ែត្រនេះឯងមើលសម្រាមហើយនេះឯងមើលឆេះឆេះប្រហែលថ្ងៃមុនឃើញទេអូយឧបមានេះឯងឆេះទៅចូលដល់សាលាគេធ្វើម៉េចទៅបើវាមិនដល់សាលាផ្សែងហ្នឹងវាប៉ះពាល់ទៅដល់កូនសិស្សរៀនតោះនេះ បាទមេ ឥឡូវនិយាយបន្តិចមករឿងសម្រាមហ្នឹងហើយបដិញ្ញាធ្វើយ៉ាងម៉េច បាទនិយាយអឺក្នុងផ្ទះជួលហ្នឹងគឺណែនាំប្រាប់ពួកគាត់ហើយព្រោះអីប្លោសម្រាប់មានមេអញ្ចឹងអត់ឲ្យគាត់បោះមកទៀតទេអញ្ចឹងហាមដាច់ខាតគឺមិនឲ្យគាត់មានការបោះសម្រាមបោះអីមកខាងនៅខាងដីហ្នឹងទៀតទេ នេះឯងយើងជាអ្នកដឹកនាំអត់និយាយចឹងទេខ្ញុំអត់មានទៅបន្ទោសកម្មករទេណា បាទនេះ អត់មានទៅបន្ទោសបងប្អូនប្រជាពលរដ្ឋទេការគ្រប់គ្រងអាហ្នឹងគេហៅការគ្រប់គ្រង បាទ គ្រប់គ្រងវាអត់ល្អវាគេបោះមកឯងបើយើងតឹងរឹងគេទៅបោះនៅកន្លែងនៅខាងនោះឯងអត់មាននិយាយចឹងថាណែនាំទេអត់និយាយនិយាយភាសាហ្នឹងឯណាខ្ញុំទទួលខុសត្រូវ បាទបាទ មេធំមកគេអត់មានបន្ទោសនៅលើកូនចៅទេខ្ញុំជាអ្នកទទួលខុសត្រូវយល់ទេ បាទមេបាទ ខ្ញុំជាអ្នកទទួលខុសត្រូវនៅកន្លែងហ្នឹងអាណារឹងហៅវាមកប្រាប់ជាមួយសកាត់មួយភូមិទៅអេនេះឯងថាខ្ញុំប្រាប់ហើយធ្លាប់ប្រាប់ហើយចុះនេះឯងមើលមើលឆេះនៅបញ្ញាទទួលខុសត្រូវអាហ្នឹងឆេះប៉ុណ្្នឹងឯងឧបមាដូចវាឆេះទៅប៉ះពាល់មួយសាលាហ៎ពីណាតែទទួលខុសត្រូវអីអាំងរត់ចោលសោកមិនចឹង ឲ្យរបស់ខ្ញុំព្រោះខ្ញុំនឹងធ្វើរនាំងហ្នឹងមេ អឺ ឲ្យបាទខ្ញុំនឹងធ្វើរនាំងពីចៅកពស់ដូចថាដបងសាលាប្រហែលសន្យាមួយមីថានឹងកពស់ហ្នឹងប្រហែល2ម៉ែត្រកន្លះទៅលើហ្នឹង យល់ហើយហៅអ្នកស្រុកហ្នឹងអូយប្រជាពលរដ្ឋយើងចាំតែតាមយើងទេឲ្យតែយើងចេះគ្រប់គ្រងឲ្យវាល្អ បាទបាទនេះបាទ ប្រាប់ណែនាំគាត់ឲ្យគាត់លែងឲ្យយកសម្រាមមកខាងនេះ អូ បើឃើញគាត់យកសម្រាមមកខាងនេះវិន័យហើយ បា ហើយអ ទបាទ ត់ឲ្យបោះជាដាច់ខាត បាទ អូយឧបមា គុំសម្រាម នេះឯងឆេះនៅនឹងទៅមិនទៅឥឡូវខ្ញុំសួរឧបមាឆេះនេះឯងអីរត់អាងរត់ចោលសោកអីនេះឯងធ្វើឲ្យគេសប្បាយចិត្តអីរៀបចំឲ្យស្អាតទៅវិន័យកន្លែងសម្រាប់មានមីសូដាមាន ចាប់គាត់ថាកន្លែងនេះមេកាយបន្លាយនឹងអាចមានផ្លូវនេះគឺជាទេសចរវិញ បាទបាទ ណាយើងលែងឲ្យគាត់បោះសម្រាម មួយអរគុណខាងអឺអាដាមអាបារីធានីភ្នំពេញអាដាមខួងសេងលោកយកចិត្តទុកដាក់ណាចង្អៃវៃហ្នឹងហើយក្នុងអាទិត្យហ្នឹងឆ្លៀតពេលដ៏មានតម្លៃរបស់លោកអាចមកមើលអស់ហ្នឹងដើម្បីនេះជំនះហ្នឹងបងខ្ញុំកន្លែងនោះដីយើងខ្ចីគេឆ្លងឆ្លងកាត់ទេណាថ្ងៃណាគេខឹងយើងគេបិទអាម៉ាប់អញងាប់នៅលើអ្នកស្រុកណាអញ្ចឹងហើយបានជំនះអាដាមទាំងអាបាខណ្ឌខ្ញុំអាដាមខួងសេងនិងអាដាមបានគាត់ឲ្យព្រេងឲ្យអីមកដើម្បីស្ដារហ្នឹងអូត្រូវជីកអានេះមិនមែនស្ដារជីក ជីកមក ជីកបន្លាយបាទជីកបន្លាយថ្មី6ម៉ែត្រដល់អានឹងមួយទៀតបានយើងរួចខ្លួនទី2អរគុណទៅដល់អាប្អូនភ្នាក់ងារសកាត់ចោមចៅមួយមកធ្វើការជាមួយគ្នាហើយមេភូមិហើយយ៉ាងបងបងមេភូមិទាំងអស់មកចូលរួមសហការជាមួយគ្នានៅកន្លែងនេះដើម្បីយកសម្រាមអាសម្រាមនេះបងឯងមើលឆេះព្រោះឆេះទៅវាប៉ះពាល់ជាមួយនឹងសាលារៀននិងកូនសិស្សហ្នឹងខុសគ្នាមិនដល់50ម៉ែត្រ60ម៉ែត្រវាមិនឆេះដល់មែនប៉ុន្តែផ្សែងវាប៉ះពាល់ដល់សុខភាពទេកូនសិស្សព្រោះកូនសិស្សនឹងជាតាពាំងអាស័យគេប្តឹងយើងបោះជើងមិនចឹង បាទបាទ គេប្តឹងយើងយើងបោះជើង ជាពលរដ្ឋ បាទ គ្នា ហើយបើឯងអានចេះចេះយើងការពារកុំឲ្យវាឆេះ បាទ អូយឥឡូវប៉ាំងឆេះប៉ាំងឆេះយ៉ាងនេះព្រោះទៅឆេះចាំយកព្រេងណាយកមកដុតអត់ហ្នឹងហើយស្បោងតិចតិចពីណាជក់ប្រៃបោះរានបន្តិចងាប់បាត់សូអា រកមូលហេតុ រកមូលហេតុអត់ឃើញដឹងថាផ្ទុះសេខ្សែភ្លើងផ្ទុះសេខ្សែភ្លើង ការ ពិតសម្រាមគោសោះហើយតាមព្រៃមកបោះទៅឆេះ បែចឹងអរគុណច្រើនបងមីសូដាអរគុណច្រើនហើយបងអរគុណទាំងអស់គ្នាធឿនពូក៏មានអាហ្នឹងកន្លងមកឆេះនេះឆេះថ្ងៃមុននេះអានេះឆេះអត់មានផ្លូវឡានទឹកមានអីណាមើលនេះអីឈោឈោឡើងមើលលើឆេះតិចមើលមកមកមកមើលមើលមើលលើនេះនៅជាប់នៅហ្នឹងអញ្ចឹងយើងបានយកសម្រាមនឹងចេញមកធូសាលារៀននៅនេះទៀតអូយលោកម្ចាស់ថ្ងៃហ្នឹងប៊ីសាលាគួយវ៉េគួយវ៉េគីវ៉េអញ្ចឹងអាគីវ៉េចោមចៅមួយឆេះសាលាវាងាប់ហ่ะ ឥឡូវយើងធ្វើថ្ងៃនេះបានសម្អាតឲ្យបងប្អូនកម្មករយើងផងបានសាលារៀននោះពិសេសសាលារៀននោះសាលារៀនធំហ่ะសាលាហ្នឹងសាលាគួយវេព្រោះសិតតែកូនសិស្សមីគីវេសំទោសមីគីវេឥឡូវយើងយកសម្រាមកន្លែងនេះចេញឲ្យស្អាតហើយធ្វើបន្លាយតាមហ្នឹងហើយបន្លាយតាមនេះយើងយុទ្ធសាស្ត្រលេងភ័យព្រួយខ្ចីដីគេឆ្លងអីហើយខ្ញុំអត់ភ័យព្រួយអីនោះភ័យព្រួយរឿងសាលារៀននោះឆេះពីហ្នឹងទៅឆេះឆេះពីខាងនេះទៅវិញ ឆេះពីនោះមកឆេះពីរោងចក្រមក ចូលយូរមកមេខាងរោងចក្រមកវិញ ហើយយីពូដុតខ្សែភ្លើង អូអាដុតយកដែក បាទបាទ នេះអូយដល់ឆេះទៅមិនចិត្តសាលានឹងងាប់ហើយអូយប៊ីហា ប៉ុន្តែបានពួកនេះគេបាញ់ទៅយកទឹក បាទទៅយកទឹកឲ្យបានទៅធំហ្នឹងមានចូលក្នុងអីរួចអានេះជីកបន្លាយមិនមែនស្ដាបន្លាយជីកទេចាប់ផ្ដើមត្រូវយើងជីកហើយជីកហើយបានផ្លូវកន្លែងនេះមួយខ្សែស្អាតហ្មងនេះមើលឃើញសាលារៀនសាលាចិត្តនៅនឹងហ្មងហើយនេះសិតកណោសម្រាមឃើញសម្រាមអាហ្នឹងសម្រាមបោះពីខាងផ្ទះជួលអឺមើលមើលសិតសម្រាមនេះមើលសម្រាមឲ្យបោះមកគោអញ្ចឹងគាត់អត់គិតរឿងយកឲ្យមីសូដាឲ្យអីកើបយកគឺបោះមកខាងហ្នឹងនេះមើលកណោសម្រាមប៉ុណ្្នឹង តើអញ្ចឹងបានបាត់បាត់បាត់ស្ថិត 2005 10គីឡូ25000អានេះយកបោះនៅណា បោះនៅថៃជ្រៃសារដល់គោ អូទៅឆ្ងាយទៅដល់ហ្នឹងមានម៉ួយហ៎ បាទបាទ អូជូនពរឲ្យឆាប់លក់ឲ្យដាច់ដាច់ហ៎ ថ្ងៃ10 10បាន250,000 មួយថ្ងៃបានប៉ុន្មានស្បោង ថ្ងៃគឺតាមម៉ួយកំងតិចកំងច្រើន អូព្រោះចូលឆ្នាំលក់ដាច់ហ៎ចូលឆ្នាំ ចូលឆ្នាំចូលលេងតនហ្នឹង អឺ 400គីឡូ500គីឡូ អីយើគ្រាន់បើអញ្ចឹងនេះអានេះលូភ្ជាប់មកពីផ្លូវចោមចៅវាអត់មានទឹកទេឥឡូវនេះឃើញទេវាអត់មានទឹកអានោះមួយដែរវាអត់មានទឹកអ่ะឥឡូវវាគោកអស់អញ្ចឹងឃើញទេបាទបន្លាយយើងនេះក៏គោកដែរវាអស់ទឹកមកនេះអានេះអូសតាំងពីផ្លូវជាតិលេខ4អូសពីផ្លូវជាតិលេខ4កាត់តាមសាលាជពូវ័នអឺអូលាមកទាំងអស់តាមហ្នឹង ឥឡូវយើងឃើញឥឡូវមកមើលថ្ងៃនេះឲ្យបងប្អូនមកមើលទាំងអស់គ្នានេះនេះនេះបញ្ហាកន្លងមកនេះឃើញទេឃើញធ្នឹមអានេះឃើញធ្នឹមទេធ្នឹមធ្នឹមវាធ្វើពីរក៏មានអាចន្លោះលើផងបើឲ្យអុកឲ្យឡើងលើទៅលើមកវាមានអីដូចគ្នា3ប្រឡោះហ្នឹងឥឡូវវាអត់មានទឹកផងឃើញទេដល់កាយដល់កម្រិតទៅទឹកវាអត់មានទេព្រោះយើងយកកង់ផ្លាក់គេយកអីចេញអស់ហើយហ្នឹងឃើញទេយកកង់ផ្លាក់គេដែលបិទបិទកន្លងមកហ្នឹងគឺកន្លែងហ្នឹងអាហ្នឹងវាជាចំណុចមួយដែលធំអាឃើញទេ ធ្នឹមឯងធ្នឹមវាធ្វើក្រាស់ពេកធ្វើហើយវានេះបើវាអុកឲ្យដល់លើអប់ដល់លើហ្មងទៅមានអីអប់ឲ្យទៅដល់ផ្លូវហ្មងទៅឲ្យវាចំណេញគ្រាន់តែធ្នឹមចង់ញ៉ៃអូសមើល3 3ដូចគ្នាទាំងអស់ហ្នឹងអាហ្នឹងធ្នឹមធ្នឹមទាំង3ហ្នឹងទឹកវាហូរវាលែងមានទឹកហូរមើលធ្នឹមធ្នឹម3បើអ្នកបច្ចេកទេសគាត់ធ្វើឡើងលើតិចទៅវាអាប្រឡោះធំហ្នឹងវាហូរទឹកអូជាមួយទឹកហូរកន្លែងនេះ គួចឲ្យដូចផ្ទះចឹងហើយដែលយើងនឹកស្មានដល់មកជាគោកមានចើមកន្លងមកកន្លែងនេះដើរអត់រួចទេក្រោយពីយើងដាក់សឡង់កាយមកដល់អញ្ចឹងបានថានឹកឃើញអាដាមខួងស្រេងលោកថាម៉េចទេជីកឲ្យធំឲ្យជ្រៅឲ្យដល់គោលដៅហើយថែអាសាឥឡូវយើងមើលមកមើលថែអាសាឃើញសម្រាមឃើញប្រជាពលរដ្ឋអត់បោះទេណាទោះថាវាទៅគោនៅខាងមុខដែរតែវាចំនួនវាតិចឃើញទេឥឡូវយើងបានអញ្ចឹងបានថា តាំងអាដាមខួងសេអាបារាជធានីភ្នំពេញទាំងលោកអាបាខណ្ឌជួយព្រៀងជួយស្អីទាំងអស់ឥឡូវកន្លែងនេះធ្លាប់តែថាដើរអត់រួច ឥឡូវខ្លាយទៅជាដើរគ្រាន់តែថាវាតិចទៀតវាស្មៅនឹងដុះនោះកន្លែងនេះធ្លាប់តែយើងដើរអត់រួចមិនមែនដើរទេទេកន្លែងនេះកន្លែងអានេះនៅចំចៅពីរដែរស្អីគេគេហៅចាក់ជ្រូកហ៎អូ ឆៃកោង ឆៃកោងសុំទោសព្រោះច្រឡំកន្លែងនេះកន្លែងឆៃកោងទៅខាងក្រោយអូយកទៅខាងក្រោយតិចបងបងបងសវណ្ណហើយដាក់ឲ្យទៀបដាក់ទៅមុខទៅមុខទៅមុខដាក់ឲ្យទៀបចង់មើលកន្លែងនោះ សម្រាមប៉ុណ្ណាអីភក់ប៉ុណ្ណាទៀតឥឡូវបង្ហោះ drone ឲ្យមើលឥឡូវមានវិជាសាស្ត្រគេទំនើបទៅអានេះឃើញទាំងអស់គ្នាហ្មងឲ្យទៀបឲ្យទៀបតិចតិចទៀតទៅមុខទៀតទៅមុខទៀតប្រសាសន៍ថ្នាក់ដឹកនាំលោកអែដាមខួងស្រេងលោកជួយថែអាសាបានព្រេងបានអីមកតែដឹកនាំល្អប្រជាពលរដ្ឋគ្រប់គ្រងសមិទ្ធផលបានជោគជ័យសមិទ្ធផលរបស់យើងបានបន្លាយពីដើមទីដល់ចុងទី ឥឡូវយើងទៅដល់ចោមចៅមួយនៅអាកន្លែងព្រំបន្ទល់រវាងចោមចៅមួយចោមចៅពីរនៅសល់ដីហើយ1គីឡូកន្លះទៀតអានោះមិនមែនស្ដាជីកបន្លាយដែរទៅដូចអានេះថ្ងៃមុនស្ដាគ្រាន់តែកន្លែងនេះសិតតែកន្លែងភក់មើលសិតអាចដីមើលភក់នេះឥឡូវទប់ទៅទៀតបានអស់នេះស្ដា កោះដែរណា អានេះសិតដីកោះកន្លែងនេះ